សួស្តីកូនសិស្សទាំងអស់គ្នាទាំងកូនសេះទាំងកូនស្វាបាទថ្ងៃនេះយើងរៀនបន្តទៀតបាទយើងរៀនដល់លំហាត់តែមុននឹងយើងបន្តទៅលំហាត់យើងត្រូវតែរំលឹកមេរៀនណាកូនណាយើងអានបាទយើងអានឲ្យបានកាន់តែល្អយើងហាត់បន្ថែមទៀតណាកូនណាតោះអញ្ចឹងមកអានជាមួយលោកគ្រូតែម្ដងកូនណាលោកគ្រូអានមួយមួយអីទេរឿងគោក្របីគ្មានថ្មិញលើខ្លាឆ្ងល់ក៏សួរកសិករពូឯណាប្រាជ្ញារបស់ពូកសិករតបប្រាជ្ញាពូទុកនៅឯផ្ទះចាំពូទៅយកឲ្យមើលតែពូសំចងឯងសិនព្រោះខ្លាចឯងស៊ីគោខ្ញុំខ្លាចខ្លាយល់ព្រមឲ្យកសិករចងខ្លួនជាប់កសិករទាញដំបងសំពើងខ្លាហើយប្រាប់ថានេះហើយប្រាជ្ញាមនុស្សគោនឹងក្របីឃើញដូច្នោះក៏សើចហើយដួលមាត់បុកត្រូវនឹងថ្មបាក់ថ្មិញលើអស់រលីងបាទអរគុណច្រើនដែលបានអានជាមួយលោកគ្រូគាត់ណាខំភ្លេចណាមិនមែនគាត់ស្ដាប់ទេបើមិនចឹងយើងមិនកើតចំណេះគាត់ចំណេះហើយចេះតាមកម្រិតវាចេះប៉ុណ្ណេះហើយចេះកាន់តែល្អតោះឥឡូវយើងបន្តតាមងនេះគាត់ណាកុំឲ្យខាត់ពេលបាទមកហាត់ធ្វើលំហាត់អញ្ចឹងជាធម្មតាលំហាត់គាត់ត្រូវអានបំរាប់គេសិនគាត់ណាតែគេប្រាប់គាត់ឲ្យធ្វើឲ្យយើងអានឲ្យយល់សិនហើយចាប់ដើមយើងគិតនឹងធ្វើតោះមកអានជាមួយលោកគ្រូគាត់ណាបាទលំហាត់1ចូលពុនយោពាកប្រាជ្ញាសំពើងនោះគាត់ណាអញ្ចឹងពុនយោពាកប្រាជ្ញាហើយនឹងពាកអីពាកសំសំពើង2ចូលរកបដិសាបនឹងពាកព្រមចងអញ្ចឹងបដិសាបគឺសាប់ទាំងឡាយណាដែលមាននៃផ្ទុយគ្នានៃប្រឈមគ្នាវាផ្សេងវាផ្សឹងពីគ្នាគាត់ណាពាកអីខ្លះពាកព្រមហើយនឹងពាកពាកចង3ចូលរកវេវចនៈសព្ទនឹងពាក្យថ្មិញបាទវេវចនៈសព្ទសព្ទដែលមានន័យដូចគ្នាក្នុងបរិបទមួយជាលក្ខណៈគាត់ណាបាទវាអត់ចេះតែដូចគ្នាទេអញ្ចឹងយើងនិយាយទៅពេលណាដែលវាដូចគ្នាបានយើងយកមកជំនួសគ្នាបានអញ្ចឹងអ្វីទៅដែលមានន័យដូចថាថ្មិញដែរជាពាក្យផ្សេងណាបាទពាក្យដែលគេប្រើថ្មិញយើងនិយាយទូទៅមែនទេបាទតោះទី4ទៅម្ដងចូលរកសតិសស័ព្ទនឹងពាក្យសូណាគាត់ណាសតិសស័ព្ទគឺជាស័ព្ទណាសូស័ព្ទពាក្យដែលមានសំឡេងដូចគ្នាណាគាត់ណាពាក្យដែលអានដូចគ្នាអូពាក្យអីដែលនិយាយថាសូក៏ដែរហ៎បាទសូនឹងរកឲ្យសូអីទៀតតាបាទឥឡូវកូនសាក់គិតណាអញ្ចឹងលោកគូនាំកូនគិតឲ្យកូនប្រឹងនិយាយហើយពេលកូនមិនច្បាស់កូនអាចទៅមើលមេរៀនឡើងវិញព្រោះអានេះវាសួរតើតើនឹងការរៀនពីពាក្យយើងអាចមើលបានគ្រប់ពេលកូនណាតែពេលយើងចង់ចេះចង់ដឹងណាតោះទី1បញ្ចូលពាក្យប្រាជ្ញាកូនប្រាជ្ញាអញ្ចឹងប្រាជ្ញាបជារោប្រអាប្រាឬក៏ប្រអាប្រាអញ្ចឹងប្រាជាញើអញ្ញាដាក់ពាក្យជាអីកូនជានាមបាទមានន័យថាការយល់ដឹងជាច្បាស់កូនណាការយល់ដឹងជាច្បាស់បើអត់ច្បាស់ទេយើងអាចទៅមើលគាត់ណាអាចទៅមើលហើយយើងយកមកទៅសិក្សាឲ្យត្រូវតែម្ដងគាត់ណាបាទបើពេលប្រឡងយើងធ្វើការសិក្សាខ្លួនឯងតាមយើងគិតឃើញមែនតែនហ្មងបាទនេះប្រាជ្ញានាមការយល់ដឹងជាច្បាស់តោះទី2អញ្ចឹងបញ្ចូលពាក្យទី2គឺសំពងសំពងមកនេះថាគាត់មកនេះថាម៉េចវាយដោយដំបងមិនអញ្ចឹងគាត់ណាវាយដោយដំបងយ៉ាងម៉េចគាត់
បាទវាយពេញកម្លាំងដោយដំដំបងឬកំណាត់កំណាត់ឈើតាទី2ចូលរោគបដិស័ព្ទនឹងពាក្យព្រមនឹងចងតាយើងសរសេរទី2មកបដិស័ព្ទចូលមកក្រុមព្រមផ្ទុយនឹងអីគុនបាទព្រមផ្ទុយនឹងមិនព្រមហ៎អត់ទេព្រមផ្ទុយនឹងបដិស័ព្ទបាទឬក៏បាទប៉ុណ្ណឹងព្រមទួយនឹងបាក់40បាក់40មិនថាយើងអត់អត់ប្រោមិនអញ្ចឹងគាត់ណែបាទចងទួយនឹងអីគាត់ចូលមកក្រោមមកចងទួយនឹងបាទមួយអ្នកចងមួយអ្នកអីស្រាយអញ្ចឹងចងបាទចងទួយនឹងនឹងស្រាយតោះទី3គាត់អញ្ចឹងគាត់កុំភ្លេចហត្ថសេបន្តបន្តឲ្យលោកគ្រូគាត់ណាបាទអញ្ចឹងទី1ទី2និងទីទី1ទី2ទី3ទី4ប៉ុណ្ណឹងកិច្ចការរបស់យើងគាត់ណាហើយផ្សេងលោកគ្រូនាំគាត់បំពេញដែរកូនអាចយកខ្មៅដៃមកបំពេញលើសិភៅពុំបានកូនណាហើយលោកវិញផងកុំឲ្យមានភាពក្រិចយូកូនណាឲ្យវាស្អាតកុំឲ្យនៅជាប់តែយើងអាចហាត់ទៅសេបានកូនណាជាយើងជិះកាត់យូតែបើយើងមានពេលឬជាយើងឧស្សាហ៍យើងត្រូវតែកាត់កូនណាព្រោះកាត់បានធ្វើឲ្យយើងចេះច្បាស់លាស់ហើយច្បាស់លាស់ក្នុងការសរសរសេរតែកូនទី3វេវចនៈសង្ឃពាក្យថ្មិញទៅរកឃើញនៅបាទថ្មិញលោកគ្រូធ្លាប់បរៀនអូនឹងគ្រប់អានហ៎មែនគឺតន់តន្តតន្តពេតណាកូនឬក៏តន្តាតន្តាមកនេះធ្វើច្រើនយើងសិតតយើងសិតតនឹងនៅជើងជើងតយើងអានថាតុនឬក៏អានថាតន់បាទតាមអ្នកខ្លះគេអានខុសគ្នាកូនណាបាទបើតាមខ្មែរតនៅជើងតហ្នឹងអានថាតុនហើយតន្តពេតតន្តាអោទី4សតិសាសននឹងពាក្យសួរថ្ងៃមុនសួរមែនមែនកូនសួរមាន3កូនអីសួរនឹងរហ្នឹងមិនន័យថានិយាយឲ្យគេឆ្លើយណាកូនណាបាទទី1ចុះទី2សួរនឹងអីកូនសួរនឹងករបាទមិនន័យថាឋានទេវៈឋានទេវតាកូនហើយសួរមួយទៀតសួរអត់មានរទេអាហ្នឹងយ៉ាងម៉េចបាទសរសៀនៅលើស្នូណាកូនណាអញ្ចឹងបើកូនអត់ចាំអត់ច្បាស់កូនអាចមកមើលកូនណាកត់ឲ្យត្រឹមត្រូវទៅតាមមេរៀនរបស់យើងគេឲ្យកូនហាត់ធ្វើឡើងវិញអញ្ចឹងកូនណាបើយើងគ្រាន់តែរៀនឲ្យមើលឡើងវិញយើងមិនចាំកូនមនុស្សយើងងាយភ្លេចណាងាយភ្លេចយ៉ាងងាយភ្លេចណាបាទសរសៀរលើស្នូឬអ្វីអ្វីដែលមានគ្រឿងនឹងតោងអរគុណអញ្ចឹងយើងនឹងបន្តទៅលំហាត់មួយទៀតកូនណាបាទយើងហាត់មកពេញកូនគិតឲ្យកូននិយាយឲ្យកូនសរសេរទៅយើងកាក់ចំណេះម្ដងបន្តិចម្ដងបន្តិចកូនណាចេះប៉ុន្មានយើងយកប៉ុណ្ណឹងហើយយើងប្រឹងបន្តតទៅទៀតតាកូនចូលទៅលំហាត់ខកូនណាអញ្ចឹងកូនកុំភ្លេចសរសេរកូនណាលំហាត់ណាបាទ1 2 3 4កែកូនធ្វើឡើងវិញកូនណាខចូលជារើសពាក្យក្នុងប្រអប់ទៅបំពេញកថាខណ្ឌខាងក្រោមឲ្យបានត្រឹមត្រូវណាកូនណាចូលជារើសពាក្យក្នុងប្រអប់ទៅបំពេញកថាខណ្ឌខាងក្រោមឲ្យបានត្រឹមត្រឹមត្រូវបាទនេះលំហាត់ខកូនណាលំហាត់ខអញ្ចឹងយើងអានពាក្យឲ្យចេះសិនកូនណាបានយើងទៅយើងយល់ហើយយើងអាចទៅធ្វើបានទៅបំពេញដាក់ត្រូវទៅនឹងអត្ថន័យរបស់វាតើកូនសហ័តអានពាក្យជាមួយលោកគ្រូអានថ្មីកូនពាហណៈណាកូនណាពាហណៈគេអានតែអញ្ចឹងកូនណាអត់ហណៈទេណាពាហណៈពោពានឹងអក្សរហណៅអណៈវាអានតាមហនៅមុខវាតាមពិតទៅវាពាក្យបាលីវាសហៈនឹងហើយតែយើងខានអញ្ចឹងទៅបាទពាហណៈនេះអានថាម៉េចកូនបាទកំឡាំងណាកូនណាកមើកំជាងលោអាំឡាំនឹងងើឡាំងអានថាកំឡាំងកូនណាកំឡាំងគឺថាយើងខ្លាំងប៉ុណ្ណាណាកូនណាអានថាម៉េចកូនពាក្យនេះ
បាទជីវៈភាពណាជើវិជីអសោវើវើអន្តរវៈនោះណាភវិភី7ភាពជីវៈភាពម្ដងទីគុណជីវៈភាពបាទហើយពាក្យនេះវិញអានថាប្រសាប្រអប្រសាអជាស្រៈកប់ទួយើងអត់បង្ហាញទួទេសង្ឃឹមថាថ្ងៃណាមួយវាចេញទួបាទយើងប្រអប្រឬយើងមកកប់ថាបយើងរោប្រតែម្ដងក៏បានណាសអាសានឹងរោសាណាគាត់ណាអញ្ចឹងប្រសាប្រសាចេញចេញអីគាត់ចេញចំបាទចេញញើចេញជិងចើអើជើមកចំជិងអានថាចេញចិញ្ចឹមបាទបីបាច់ថែរសានឹងកាចិញ្ចឹមគាត់ណាតោះឥឡូវគូស៊ូឥឡូវយើងសាក់អានសិនគាត់ណាកុំអានពេញសាក់អានពាក្យអានតាមគេសិនសត្វគោក្របីសេះជាចុចចុចចុចអូទាញដល់សំខាន់របស់កសិកក្រៅពីសត្វថាដៃចុចចុចចុចកសិករយើងត្រូវចិញ្ចឹមសត្វផ្សេងផ្សេងដូចជាជ្រូកមាន់ទាឡាបាទតាមបីបង្កើនចុចចុចចុចគ្រួសារលើសពីនេះកាឯងចុចចុចចុចមកត្រីកង្កែបអន្ទង់សត្វគ្រូជាដើមគឺធ្វើឲ្យជីវភាពគ្រួសារកាន់តែចុចចុចឡើងបាទអញ្ចឹងយើងបានហាត់អានគាត់ណារៀងដឹងខ្លះយើងហាត់អានពាក្យពីលើចេះហើយតោះសាកយកពាក្យណាមកបំពេញគាត់ណាឲ្យត្រូវទៅតាមអត្ថន័យរបស់វាត្រឹមត្រូវសត្វគូគាត់ណាក្របីសេះជាអីអស់ទាញជាអីគាត់ជាពាហនៈអស់ទាញជាកម្លាំងអស់ទាញឬក៏ជាជីវភាពអស់ទាញបាទប្រសើរចិញ្ចឹមបាទមួយណាត្រូវកំឡាំងបាទកំឡាំងអស់ទាញសំឯងគាត់ណាសំហើយសំសំត្រូវហើយកំឡាំងអស់ទាញក្រៅពីសត្វក្រៅពីសត្វអីកសិករយើងត្រូវចិញ្ចឹមសត្វផ្សេងផ្សេងដូចជ្រូកមាន់ទាក្រៅពីសត្វអីគាត់ក្រៅពីសត្វអីបាទក្រៅពីសត្វនេះគាត់ណាក្រៅពីសត្វពាហនៈចឹងយើងសេះពីអឹងចូលកន្លែងចន្លោះហ្នឹងគាត់ណាក្រៅពីសត្វពាហនៈកសិករយើងត្រូវចិញ្ចឹមសត្វផ្សេងផ្សេងអញ្ចឹងសត្វពាហនៈគេយកមកអស់ទាញគាត់ណាដល់ពេលសត្វចិញ្ចឹមផ្សេងយើងយកមកធ្វើជាអាហារលក់ដូរគាត់ណាដើម្បីបង្កើនអីគ្រួសារសល់3គាត់បង្កើនចិញ្ចឹមបង្កើនប្រសើរឬក៏បង្កើនជីវភាពបាទត្រឹមត្រូវបង្កើនជីវភាពណាគាត់ណាជីវភាពគ្រួសារជីវភាពបានន័យថាធ្វើឲ្យភាពរបស់ជីវិតក្នុងគ្រួសារហ្នឹងវារីកចម្រើនចម្រើនលើពីនេះការត្រីការអីគាត់សល់ពីនេះឯងការប្រសើរត្រីឬក៏ការចិញ្ចឹមបាទប្រកបជាចិញ្ចឹមត្រីហើយបាទចិញ្ចឹមទាំងត្រីកង្កែបហើយនិងអន្ទង់សាក់គ្រូចជាដើមគឺធ្វើឲ្យជីវភាពគ្រួសារកាន់តែអត់អីឆ្ងល់ឯងគាត់ណាសតតែមួយឯងកាន់តែអីកាន់តែប្រសើរឡើងបាទអរគុណគាត់គាត់ភ្លេចហត្ថសេណាហើយអានឡើងវិញឲ្យល្អណាគាត់ណាបាទអរគុណច្រើនបាទយើងដូចជាអស់លំហើយគាត់ណាបាទគាត់ភ្លេចហត្ថធ្វើគាត់ណាបាទបានចំណេះដឹងយើងនឹងរៀនបានប្រសើរជាងគេអរគុណបាទកូន
អញ្ចឹងកូនហាត់ទៅសេយ៉ាងហ្នឹងកូនណាឲ្យមានរបៀបពេលកូនឆ្លើយយងសិភ័យកូនណាដើម្បីថតបង្ហោះផ្ញើមកឲ្យគ្រូវិញកូនណាបាទអញ្ចឹងចម្លើយមួយបញ្យោគពាក្យកូនសេរៀបតាំងហ្នឹងមកប្រាជ្ញាដាក់ពាក្យចេះជំនាញអញ្ចឹងកូនណាបញ្យោគរៀបរាប់មកឲ្យសំពើងទី2បាយសាបាទសេមកព្រមទុយនឹងអីចងទុយនឹងអីតាមលោកគ្រូបញ្យោគមិញកូនណាបាទហុងសិភ័យពុំក៏មានដែរកូនបើគាត់អត់ចាំកូនទៅមើលឡើងវិញហុចស្អីត្រូវកូនណាកុំឲ្យខុសណាទី3សាទីសាសាបាទសួរមាន3សួរនឹងរើសួរនឹងកើរបាត់សួរបាទគាត់ទៅសួរទេអត់មានអីទេទេសរសេរបញ្យោគនេះមកកូនណាបាទអរគុណច្រើនកូនខំរៀន